នៅពេលដែលឃើញមានភ្លើងឆេះផ្ទះឆេះអាគារអញ្ចឹងតើអ្នកគ្រូឃើញគេធ្វើយ៉ាងម៉េចដែរអ្នកគ្រូចាខ្ញុំឃើញគេប្រើឡានទឹកបាញ់ពលុតគេមានឡានទឹកចាបាទចុះបើនៅពេលនោះខ្ញុំពេលខ្លះខ្ញុំឃើញគេមានធុងក្រហមចាហើយគេយកធុងក្រហមហ្នឹងទៅធុងក្រហមហ្នឹងមានស្មានចាហើយគេបាញ់ទៅលើភ្លើងហ្នឹងចាតើអ្នកគ្រូដឹងថានៅក្នុងធុងហ្នឹងគេដាក់ស្មានអីដែរចាក្នុងក្នុងធុងគេប្រើអូស្មានយ៉ាងតែខ្ញុំមិនដឹងថាអូស្មានអីឯងតើគូស្គាល់ទេបាទតាមពិតនៅក្នុងធុងហ្នឹងគឺគេដាក់អូស្មានម្យ៉ាងដែលគេឲ្យឈ្មោះថាអូស្មានកាបូនិកចាឬគេហៅម្យ៉ាងទៀតថាកាបូនឌីអុកស៊ីតចាចាលោកគ្រូអញ្ចឹងដើម្បីដឹងថាអូស្មានកាបូនិកហ្នឹងជាអូស្មានម្យ៉ាងសម្រាប់ពលុតភ្លើងអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញអ្នកគ្រូចាចាបាទអញ្ចឹងពិសោធន៍ហ្នឹងយើងមានសម្ភារៈទាំងអស់ហ្នឹងណាដែលនេះអញ្ចឹងខ្ញុំមានកៅនេះមួយហើយខ្ញុំបិទទៀនជាស្រេចហើយនៅក្នុងហ្នឹងខ្ញុំដាក់ទៀន4ដើមដែលមានកម្ពស់ខុសៗគ្នាចាចាលោកគ្រូបាទហើយអានេះម្សៅសូដាចាម្សៅសូដាហ្នឹងគឺជាសូដ្យូមប៊ីកាបូណាតចាចាលោកគ្រូហើយនេះគឺជាទឹកខ្មេះចាបាទទឹកខ្មេះហ្នឹងដែលឲ្យឈ្មោះថាអាស៊ីតអាសេទិកចាបាទហើយនេះជាគុះចាហើយដោយសារពិសោធន៍ហ្នឹងយើងប្រើអាស៊ីតអញ្ចឹងចាអាស៊ីតមានក្លិនឈួលចាបើមានក្លិនឈួលអញ្ចឹងយើងនៅពេលធ្វើពិសោធន៍យើងពាក់ម៉ាស់ចាចាអញ្ចឹងនៅពេលហ្នឹងខ្ញុំចង់បង្ហាញពីដំណើរការពិសោធន៍ឲ្យអ្នកគ្រូធ្វើតែម្ដងចាចាលោកគ្រូអញ្ចឹងជាដំបូងខ្ញុំចង់ឲ្យអ្នកគ្រូធ្វើពិសោធន៍ហើយដំបូងអ្នកគ្រូយកម្សៅសូដាហ្នឹងដាក់ទៅក្នុងកៅហ្នឹងប្រហែលជា2ស្លាបព្រាចាចាលោកគ្រូហើយអ្នកគ្រូអាចយកមកប្រឡុកវាអញ្ចឹងទៅឲ្យវាម្សៅហ្នឹងវានៅបាតកៅស្មើចាចាហើយបន្តមកអ្នកគ្រូយកទឹកខ្មេះនេះចាក់ទៅក្នុងកៅហ្នឹងចាបាទប៉ុន្តែមុននឹងចាក់ទឹកខ្មេះអ្នកគ្រូអុជទៀនឲ្យចាចាលោកគ្រូដើម្បីយើងចាក់ទឹកខ្មេះទៅចង់ដឹងថាតើនៅក្នុងប្រតិកម្មគីមីហ្នឹងអូស្មានដែលកើតឡើងហ្នឹងជាអូស្មានកាបូនិកតើវាអាចពន្លត់ភ្លើងហ្នឹងបានដែរឬមួយយ៉ាងណាចាចាអញ្ចឹងអ្នកគ្រូអាចធ្វើចង់ចាប់ដើមហ្នឹងបាទចាអញ្ចឹងមុនដំបូងយើង5សាលសដាបាទចា2ស្លាបព្រាតើថែមតិចទៀតបានចាបាទហើយបាយវាស្មើបាយវាស្មើតាប់មកទៀតអត់ទៀនអត់ទៀនតាមតមកយើងប្រាទឹកខ្មេះបាទទឹកខ្មេះប៉ុន្តែសិនពាក់ម៉ាស់ព្រោះអាស៊ីតមានក្លិនឈួលចាទឹកខ្មេះនេះយើងចាក់បានដែរប្រពូតែយើងចាក់រៀងអើលិចអំសៅហ្នឹងទៅចាតិចទៀតតិចទៀតអើចាអើពេលហ្នឹងអ្នកគ្រូសង្កេតឃើញអីដែរអញ្ចឹងចាសង្កេតឃើញទៀនរត់អស់លីងតែប៉ុន្តែនៅពេលហ្នឹងយើងសង្កេតឃើញថាទៀនដែលទៀតនោះវាលោកមុនចាចាអញ្ចឹងនៅកន្លែងហ្នឹងយើងបញ្ជាក់ឃើញថាអូស្មានកាបូនិកហ្នឹងគឺជាអូស្មានម្យ៉ាង
ដែលអាចប្រលប់ភ្លើងបានមែនចាចាលោកគ្រូនៅក្នុងពិសោធន៍ហ្នឹងហេតុអីបានជាលោកគ្រូសង្កេតឃើញថាទៀនហ្នឹងរលត់ពីទៀបទៅខ្ពស់តតគ្នាអញ្ចឹងចាបានជាទៀនវារលត់ពីទៀបទៅខ្ពស់តតគ្នាដោយសារកាបូនឌីអុកស៊ីតនេះវាមានដង់ស៊ីតេធំជាងខ្យល់ចាហើយចំណុចមួយទៀតពេលប្រតិកម្មកើតឡើងហ្នឹងកាបូនឌីអុកស៊ីតហ្នឹងវាបានរុញខ្យល់ខាងក្នុងកែវនេះមកខាងក្រៅអញ្ចឹងធ្វើឲ្យទៀននឹងរលត់អាទៀបមុនបន្ទាប់មកបានទៀបទៅខ្ពស់ចាអញ្ចឹងនៅក្នុងនឹងយើងឃើញថាក្នុងពិសោធន៍របស់យើងអានេះគឺជាសូដ្យូមប៊ីកាបូណាតហើយអានេះគឺជាអាស៊ីតអាសេទិកចាចាអញ្ចឹងនៅពេលហ្នឹងតើអ្នកគ្រូអាចសរសេរសមីការបង្ហាញខ្ញុំបានទេអញ្ចឹងចាបានអញ្ចឹងគ្រូអាចសរសេរសមីការប្រតិកម្មគីមីដែលកើតមានឡើងចាចាំចាំទទួលបានសើដាចាតាសម័យកាលកើតឡើងបែបហ្នឹងចាអញ្ចឹងឆ្លងតាមការពិសោធន៍របស់យើងហ្នឹងគ្រូអញ្ចឹងហេតុអ្វីបានជាគេយកអស្មានកាបូនិកហ្នឹងទៅបន្លត់ភ្លើងចាតាមខ្ញុំរៀនកន្លងមកបានជាគេយកអស្មានកាបូនិកហ្នឹងទៅបន្លត់ភ្លើងដោយសារអស្មានកាបូនិកហ្នឹងមិនត្រលត្រង់ចំហេះបាទអស្មានកាបូនិកគឺជាអស្មានម្យ៉ាងមិនត្រលត្រង់ចំហេះចាអញ្ចឹងបើយើងសរុបទៅយើងអាចឃើញថាអស្មានកាបូនិកហ្នឹងគឺជាអស្មានម្យ៉ាងដែលគេប្រើសម្រាប់ទៅបន្លត់ភ្លើងតែម្ដងចាចា